ជាធម្មតានៅពេលដែលញាតិញោមប្រកបកម្មវិធីបុណ្យកិច្ចជាខន្ចង់នៃកម្មវិធីបុណ្យនឹងឯងគឺយើងជាកិច្ចដែលត្រូវឧទ្ទិសទានដល់ពពួកញាតិណាហេតុអីបានជានៅក្នុងកម្មវិធីបុណ្យយើងត្រូវឧទ្ទិសទានដល់ពពួកញាតិព្រោះមានរឿងរ៉ាវតាំងពីជំនាន់ពុទ្ធកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅក្នុងកាលនោះព្រះជាប្របាទ 7 ពិសាដែលបានថ្វាយទៀនទៅចំពោះភិក្ខុសង្ឃមានពុទ្ធជាប្រធាននឹងឯងគឺអត់បានឧទ្ទិសនៅទៀននេះដល់ពពួកញាតិណាអត់បានឧទ្ទិសដល់ពពួកញាតិក្នុងកាលនោះពពួកញាតិរបស់ព្រះជានឹងឯងគឺយកឡើងស្រែកសំឡេងស្រែកឃ្លានរបស់ពពួកប្រែទាំងនោះគ្នាស្រែកឃ្លានសំឡេងអីកងរំពងចឹងទៅ ក្នុងកាលនោះនៅពេលដែលព្រះជាប្របាទពំពិសាផ្ទុំទៅឬសំឡេងរបស់ពពួកញាតិនឹងឯងដល់ពេលចឹងព្រះជាភ័យព្រះជាទៅក្រាបបង្គំទូលសួរព្រះសម្មាសម្ពុទ្ធបរមគ្រូដល់ពេលសួរព្រះសម្មាសម្ពុទ្ធបរមគ្រូទៅបានព្រះអង្គទ្រង់សម្ដែងថាសំឡេងនឹងអត់មានសំឡេងអីទេមិនមែនភ័យដល់រាជបល្ល័ង្កមហាបពិត្រទេគឺជាសំឡេងរបស់ពពួកប្រែតជាញាតិរបស់មហាបពិត្រនឹងឯងក្នុងការអតីតកន្លងមកហ្នឹងគឺ ពពួកញាតិមហាបពិត្របានប្រព្រឹត្តធ្វើរឿងរ៉ាវបែបនេះបែបនេះធ្លាក់កើតក្នុងកំណើតប្រែតនឹងឯងហើយសម្លេងនោះពពួកញាតិនឹងឯងអត់បានទទួលផលបុណ្យដែលមហាបពិត្របានធ្វើនឹងអត់បានឧទ្ទិសឲ្យមហាបពិត្រភ្លេចឧទ្ទិសឲ្យចឹងតែអញ្ចឹងបានមានរឿងរ៉ាវនៅពេលដែលក្នុងកម្មវិធីបុណ្យជាចុងនៃកម្មវិធីបុណ្យហ្នឹងគឺតែងតែឧទ្ទិសនៃទានដល់ពពួកញាតិណាឧទ្ទិសនៃទានដល់ពពួកញាតិដែលការឧទ្ទិសនៃទាននោះ គឺញាតិញោមពុទ្ធបរិស័ទនឹងអាចឧទ្ទិសខ្លួនឯងឬក៏លោកអាចារ្យនឹងជាអ្នកដឹកនាំប៉ុន្តែជាចាំបាច់នឹងគឺខ្លួនឯងជាម្ចាស់ដើមទានប្រធានដើមបុណ្យនឹងត្រូវឧទ្ទិសឲ្យចំឈ្មោះចឹងទៅថាញាតិឈ្មោះកឈ្មោះខលោកឪពុកអ្នកម្ដាយឈ្មោះអីហ្នឹងយើងឧទ្ទិសឲ្យចំឈ្មោះចឹងទៅឬក៏យើងញាតិច្រើនយើងមិនអាចចាំអស់លោកឲ្យប្រើពាក្យថាញាតិទាំង 7 សន្តានពាក្យថាញាតិទាំង 7 សន្តានហ្នឹងញាតិយើងតាំងពីអតីតកន្លងមកចឹងទៅដែលគាត់បានស្លាប់បាត់បង់ជីវិតអីចឹងទៅយើងអត់ដឹងយើងមិនអាចចាំអស់ព្រោះយើងអាចសរុបថាញាតិទាំង 7 សន្តានហ្នឹងឧទ្ទិសទាននេះដល់ពពួកញាតិដែលគាត់បានបែកការរំលាយខន្ធទៅកាន់លោកខាងមុខចឹងទៅអញ្ចឹងគឺការឧទ្ទិសទាននឹងឯងគឺមានសម្ដែងនៅក្នុងបត្រៃវេដ 52 ការទិទាននឹងគឺមានបាលីថាអេតាំងវោញាតិណាំហោតុសុកិតាហោតុញាតិយោណាទាននេះចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយបានដល់នៅសក្តិសុកចោះណានឹងគឺប្រែជាភាសាខ្មែរថាទាននេះចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយបានដល់នៅសក្តិសុកចោះអញ្ចឹង បលៃអត់ទឹះនឹងខ្លៃអត់មានវែងទេបើសិនជាយើងធ្វើហើយយើងអត់បានអត់ទឹះអានឹងគឺអត់បានដល់ពពួកញាតិទេដែលញាតិរបស់យើងក្នុងកំណើតដែលណាមួយដែលអាចទទួលយកបានអានឹងគឺយើងអត់បានអត់ទឹះឲ្យចំឈ្មោះអញ្ចឹងទៅគឺបើអត់បានដល់ពពួកញាតិទេឧទាហរណ៍ដូចជាយើងផ្ញើសម្បត្តិទៅបុគ្គលកបុគ្គលខអញ្ចឹងទៅបើសិនជាយើងគាត់តែផ្ញើយើងអត់ដាក់ថា ទៅបុគ្គលណាអ្នកដែលយកទៅហ្នឹងមិនឡឹងថាយកទៅដល់ណាទេហ្នឹងថាឲ្យដល់ណាបុគ្គលកបុគ្គលខបុគ្គលកអីក៏អត់ទេអញ្ចឹងការផ្ញើសម្បត្តិហ្នឹងដូចតែយើងតែផ្ញើទៅយើងដាក់តែឈ្មោះទៅតែទៅឈ្មោះនេះឈ្មោះនេះអញ្ចឹងទៅទៅសម្បត្តិហ្នឹងបានដល់អញ្ចឹងការទិទាននឹងក៏អញ្ចឹងដែរការទិទាននឹងក៏បើសិនជាយើងអត់បានឧទ្ទិសឲ្យចំឈ្មោះទេអានឹងទានរបស់យើងនឹងឯងក៏មិនបានដល់ពពួកញាតិទេប៉ុន្តែចំណុចមួ
ีสันดานนั่นคือยึดตั้งเปียไตไตยึงในยึงอัดมันจำชั่วโมงนั่นยึงอัดตุ้ยไตจังในขนมการปฏิบัติเจี๊ยบเสร็จขนมปัจจุบันนั่นคือระดับบอลการบันชมบันยินโยมาวอดอยากจังหันอยากไอมาประกันประสังแต่อย่าโทรไอ้คอมเพลตอย่าตื่นเต้นเอาแบบปุ่ยเงียบพองยึดกรันแต่ตื่นคลายจังไตแต่อีเตียงโบเงียบเตียงนั่งหาโต๊ะสกัดตาหาโต๊ะเงียบแต่ยาวเตียนนี่โจมีดังเงียบตั้งหลายส้มเงียบตั้งหลายบานดอนในสกัดได้สกแต่ปนังจอบอดจำบัดตาจาก่อนบานตื้อยืดตื้อคลุนยืดยืดเงียบยืดบานในตู้อันโมตันีเตียนจันใจยังคือส้มเงียบโยมปวดบริษัทต่างออกเนี้ยบานจุบในสกัดได้สกัดได้จำร้านส้มอันโมตันี